ក្នុងវីដេអូមួយនេះខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នាអំពីរបៀបធ្វើផ្កាកុលាបធម្មតាបែបនេះទៅជាផ្កាកុលាបពណ៌មាសបែបនេះតោះបើសិនជាចង់ដឹងយើងចូលទៅកម្មវិធី Adobe Photoshop ទាំងអស់គ្នាបន្ទាប់ពីយើងចូលដល់កម្មវិធី Adobe Photoshop មកយើងធ្វើការបើករូបផ្កាកុលាបមួយហើយអ្នកគ្នាឃើញនៅលើ layer មានការផ្ដាច់ background ខ្ញុំបានផ្ដាច់ background ហើយម្ដងហើយអញ្ចឹងបើសិនជាអ្នកគ្នាអត់ទាន់ចេះវិធីផ្ដាច់ background ទេអ្នកគ្នាអាចអស់ទៅមើលវីដេអូអាចារ្យរបស់ខ្ញុំនៅខាងក្រោមបានអញ្ចឹងបន្ទាប់ពីយើង copy យើងផ្ដាច់ background ហើយយើងមាន layer មួយបន្ទាប់មកទៀតអ្នកនរគ្នាចុចអក្សរ C Ctrl C អក្សរ U នៅលើ keyboard ហើយវានឹងបានរូបភាពហ្នឹងប្រែទៅជាអក្សរខ្មៅបែបនេះហើយជំហានបន្ទាប់ទៀតអ្នកគ្នាមកមើលនៅលើ layer ហ្នឹងហើយអ្នកគ្នាធ្វើការ Ctrl អក្សរ J ដើម្បី copy layer មួយទៀតដើម្បីដូរពាក្យថា normal នេះទៅរកពាក្យថាយើងអុំមករកពាក្យថា defend នេះមកអូខេវានឹងបានផ្ទាំងរូបភាពខ្មៅងងឹតបែបនេះអញ្ចឹងយើងធ្វើការ Ctrl អក្សរ I នៅលើ keyboard បន្ទាប់មកទៀតយើងធ្វើការ Ctrl អក្សរ E ដើម្បីមើល layer ចូលគ្នាអូខេយើងធ្វើការ select ឲ្យលើហើយខ្ញុំធ្វើការ select ឲ្យក្រោមចុច C ហើយ select ក្រោមឲ្យជាប់វាបានជាប់ពីរអញ្ចឹងហើយខ្ញុំធ្វើការ comment អក្សរ E នៅលើ keyboard វានឹងចូលទៅជាមួយគ្នាបែបនេះហើយជំហានបន្ទាប់ទៀតយើងធ្វើការ Ctrl អក្សរ J ភាសាទៀតហើយយើងយកពាក្យ normal ហ្នឹងដូរទៅចេញពាក្យថា defend សាមីអូខេបន្ទាប់មកទៀតវានឹងបានតម្រុំហ្នឹងយើង comment អក្សរ I ដើម្បីវាទៅជារូបរាងផ្កាដើម្បីហើយបន្ទាប់មកទៀតយើងធ្វើការឈរលើ layer ទី1ហើយនៅលើ keyboard ជាអក្សរ C ឲ្យជាប់ហើយយើង select លើ layer ទី2របស់យើងហើយយើង comment អក្សរ E ដើម្បីមើលបញ្ចូលគ្នាអូខេបន្ទាប់ពីប៉ុណ្ណឹងមកយើងមកមើលនៅលើ layer យើងទៅដែរយើងអស់រូបពាក្យថា curve អូខេវានឹងបានតម្រង់ curve បែបនេះបន្ទាប់មកទៀតយើងធ្វើការមកឆ្វេងលើវាមួយវានឹងចេញប៉ុន្តែយើងធ្វើការរកពាក្យថា create clipping masking ដើម្បីមើលបញ្ចូល layer បន្ទាប់មកទៀតយើងមើលនៅលើ RGB ហ្នឹងយើងធ្វើការតម្លើងពន្លឺនៅរូបផ្កាកុលាបហ្នឹងបន្តិចមកហើយយើងចាប់ផ្ដើមយក red យើងចាប់ផ្ដើមតម្លើងឲ្យវាចេញបែកក្រហមបន្តិចមកហើយជំហានបន្ទាប់ទៀតយើងរកមកពាក្យថា blue អូខេបន្ទាប់មកទៀតយើងថាអស់ចុះមកក្រោមបន្តិចដើម្បីវាបែកចេញជាពណ៌មាសអូខេខ្ញុំសរេវាទៅអ្នកគ្នាចង់បានស្រឡាញ់ពណ៌មាសរាងខ្ចីក៏បានមាសចាស់ក៏បានតែសម្រាប់ខ្ញុំស្រឡាញ់ពណ៌មាសបែបនេះបន្ទាប់មកទៀតខ្ញុំធ្វើការមកដូរ background ដាក់ background ខ្មៅមើលចង់ដឹងថាវាចាំងពណ៌មាសល្អអត់អូខេអញ្ចឹងអ្វីដែលខ្ញុំចង់បានគឺវាបែបហ្នឹងឥឡូវយើងធ្វើការមើលបញ្ចូលគ្នាសិនអូខេឥឡូវបន្ទាប់ពីផ្កាកុលាបធម្មតាបែបនេះទៅជា